ហើយអត់ចង់ល្វីរវល់ប្រឡាក់ដៃប្រឡាក់ជើងចង់បានចង់ភៅចំណានម្នាក់ដែលធ្វើម្ហូបអាហារសុខភាពទទួលភ្ញៀវកិត្តិយសដែលមានរសជាតិឆ្ងាញ់ពិសាទៅរកណាណ ចង់បានហ្វៃដៃអាហារសុខភាពចុងភៅភីងអានមែនទេអាហារមានរសជាតិឆ្ងាញ់រៀបចំមានសោភ័ណភាពល្អលើកិត្តិយសម្ចាស់កម្មវិធីមានសុវត្ថិភាពខ្ពស់ដល់ភ្ញៀវកិត្តិយស100%សូម chat ចូល page ភីងអាន Grocery Shop ឥឡូវនេះឬទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើ។ នេះគឺជាកម្មវិធីមង្គលការនៅប៉ោយប៉ែតដែលកម្មវិធីនេះគឺរៀបចំឡើងជាមួយនឹងអាហារសុខភាពហើយអាហារសុខភាពនោះផងដែរគឺយើងរៀបចំសម្រាប់គេហៅថាឪពុកម្ដាយរបស់ខាងកូនកំឡោះហើយទស្សនវិជ្ជារបស់បងប្អូនបានឃើញហ្នឹងគឺទស្សនវិជ្ជាគឺមនុស្សម្នាអ៊ូអរមែនទែនដែលយើងបានរៀបចំជាមួយនឹងអាហារសុខភាពដែលមានច្រើនមុខច្រើនជម្រើសសុទ្ធតែរសជាតិឆ្ងាញ់ឆ្ងាញ់ដាក់នៅលើតុត្រៀមចាំទទួលឪពុកម្ដាយកូនកំឡោះហើយក៏យើងបានធ្វើដំណើរយ៉ាងឆ្ងាយពីភ្នំពេញមកដល់ប៉ោយប៉ែតដើម្បីរៀបចំជាមួយនឹងអាហារនេះផងដែរដែលអាហារនេះគឺយើងសម្រិតសម្រាំងដាក់ជាមួយនឹងសាច់បួសដែលមានគុណភាពសាច់បួសដែលល្អសាច់បួសដែលមានរសជាតិឆ្ងាញ់ហើយអ្វីដែលពិសេសនេះបងប្អូនបានឃើញអញ្ចឹងណាបន្លែ។